អញ្ចឹងអ្នកដែលជំងឺទឹកនោមផ្អែមប្រឈមនឹងជំងឺងងឹតផ្នែក HbA1c កំហាប់ជាតិស្ករបើសិនជាយើងទៅពិនិត្យទៅយើងឃើញថាយើង6% ទៅ 6.4% អាហ្នឹងបានន័យថាយើងហៀបនឹងកើតជំងឺទឹកនោមផ្អែមហើយបើសិនជាយើងពីអាយុ40ក្រាស់50បន្តិចតួចឡើង60ឡើងទៅហើយយើងអត់បានឆែកអញ្ចឹងគឺថាទឹកនោមផ្អែមគឺថា 90% នឹងកើតមកលើរាងកាយរបស់យើងហើយបើសិនជាបងប្អូនមិនចង់ខ្លាចទៅជាអ្នកជំងឺទឹកនោមផ្អែមយើងត្រូវដាក់ខ្លួនយើងជាអ្នកកើតជំងឺទឹកនោមផ្អែមជាមុនសិនដូច្នេះយើងត្រូវខ្លាចកាលណាយើងត្រូវខ្លាចយើងត្រូវតាមដានកាលណាយើងតាមដានយើងនឹងកាត់បន្ថយនៅហានិភ័យកាលណាយើងកាត់បន្ថយនៅហានិភ័យយើងនឹងជៀសផុតអំពីកើតជំងឺទឹកនោមផ្អែមនឹងហើយគេមានម៉ាស៊ីនសម្រាប់ជួសឈាមនឹងម៉ាស៊ីនសម្រាប់ជួសឈាមនោះដើម្បីតេស្តជាតិស្ករនោះខ្ញុំចង់និយាយអំពីតើការគ្រប់គ្រងជាតិស្កររបស់រាងកាយរបស់យើងយ៉ាងដូចម្តេចដើម្បីឲ្យមានប្រសិទ្ធភាពហើយជៀសផុតអំពីការកើតនៅជំងឺទឹកនោមផ្អែមនឹងហើយដូច្នេះជាទូទៅដូចខ្ញុំនិយាយយ៉ាងថ្ងៃនេះគឺថាជាខ្ញុំនិយាយអំពីគិតកលលាក់មុខនឹងសិតតធិតកលលាក់មុខហើយចិត្តខ្លាំងជាមួយចិត្តស្គរនឹងគឺថាសិតតជាគិតកលលាក់មុខនឹងហើយដូច្នេះបញ្ហាដែលការគ្រប់គ្រងចិត្តស្គរនឹងបងប្អូនមួយចំនួនគាត់តែងតែគិតថាធ្វើយ៉ាងម៉េចទៅដើម្បីឲ្យដឹងថាចិត្តស្គរប្រមាណទៅដើម្បីឲ្យធម្មតាឲ្យធ្វើយ៉ាងម៉េចទៅក៏ញ៉ាំចំណីអាហារតើយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យវានេះជុំកាលទៅគាត់មានលុយក្នុងធនាគារមានផ្ទះមានសំបីមកកូកហើយប៉ុន្តែគាត់ភ័យគាត់ខ្លាចតារស់មិនបានយូរដើម្បីអេនជយជាមួយនឹងអត្រសម្បត្តិដែលគាត់មានអញ្ចឹងណាហើយមិនដឹងទីចាប់ដើមពីចំណុចមួយណាដើម្បីធ្វើឲ្យសុខភាពគាត់ល្អធ្វើយ៉ាងម៉េចដើម្បីឲ្យអាយុគាត់បានវែងធាតុពិតទៅបញ្ហាសុខភាពរបស់យើងនឹងគឺថារាងកាយរបស់យើងនឹងគឺថាវាស៊ូណាស់វាមិនងាយធ្វើឲ្យយើងឈឺក្នុងមួយថ្ងៃពីរថ្ងៃមួយខែពីរខែមួយឆ្នាំពីរឆ្នាំទេរាងកាយរបស់យើងវាស៊ូណាស់ប៉ុន្តែនឹងហើយដោយសារតែរាងកាយរបស់យើងស៊ូនឹងហើយដែលជាមូលហេតុមួយដែលធ្វើឲ្យយើងនឹងធ្លាក់ទៅក្នុងអន្ទាក់នៃគិតកលលាក់មុខដោយមិនដឹងខ្លួនតាមរយៈដែលរាងកាយរបស់យើងវាស៊ូពេកនឹងហើយវាទ្រាំវាអត់វាធន់វាខំពេលដែលយើងញ៉ាំចំណីអាហារចូលទៅខុសឬក៏វាច្រើនពេកអញ្ចឹងណាគឺថារាងកាយរបស់យើងនៅស្ងាត់ស្ងៀមខាងក្នុងនោះទេយើងអត់ដឹងទេរាងកាយរបស់យើងអត់ដឹងទេយើងបានតែមកឆ្ងាញ់សុបាយអញ្ចឹងទេប៉ុន្តែគ្នានៅខាងក្នុងនោះគឺចាប់ដើមបើសិនជាយើងមើលឃើញវិញណាយើងដូចខ្ញុំអញ្ចឹងគ្រាន់តែខ្ញុំឃើញការដែលយើងញ៉ាំហ្នឹងយើងឃើញយើងអាចខ្ញុំអាចសម្មាសម័យឃើញថាអូពេលរាងចូលទៅរាងកាយរបស់យើងវាធ្វើការមិនខ្លះផ្លោមវាត្រូវបំលែងយ៉ាងម៉េចអីចាវាដឹកវាទៅដាក់កន្លែងណាខ្លះទៅខ្លះសវាយ៉ាងម៉េចខ្លះអីទៀតញ៉ាំខ្លាញ់ម្ដុំប៉ុណ្្នឹងចូលទៅវាធ្វើឲ្យវាលឹះនឹងប្រមាណហាត់ប្រានប្រមាណដើម្បីឲ្យប៉ុណ្្នឹងវាចេញពីរាងកាយរបស់យើងមិនមែនជារឿងស្រួលទេពេលដែលយើងយល់អញ្ចឹងបានធ្វើឲ្យយើងនឹងចាប់ដើមភ័យដោយខ្លួនឯងគ្រាន់តែឃើញគេញ៉ាំខ្លាញ់ច្រើនឬក៏ញ៉ាំជាតិស្ករច្រើនហ្នឹងធ្វើឲ្យយើងមានអារម្មណ៍ថាយើងខ្លាចជំនួសគេហ្នឹងហើយអាហ្នឹងមូលហេតុអីដោយសារយើងមានចំណេះដឹងយើងមានការយល់ដឹងអំពីផ្នែកវេជ្ជសាស្ត្រយើងយល់អញ្ចឹងហើយអញ្ចឹងបាទខ្ញុំលើកនៅប្រធានបទហ្នឹងចង់ឲ្យបងប្អូនយល់ដូចខ្ញុំអញ្ចឹងដែរមានអារម្មណ៍ដូចខ្ញុំអញ្ចឹងដែរកាលណាបងប្អូនមានអារម្មណ៍ដូចខ្ញុំអញ្ចឹងបងប្អូនអូតូម៉ាទិកបងប្អូននឹងខ្លាចដល់ខ្លួនឯងនឹងពេលញ៉ាំជុំកៅទៅឃើញបាយមកទៀបមកជាមួយត្រីងៀតឬក៏ម៉ាំល្ហុងម៉ាំអីហ្នឹងគឺថាដាក់មកគឺថាមកទៀបហ្នឹងគឺថាតែ5នាទីតានាថាអស់មកទៀបហ្នឹង
គឺឆ្ងាញ់ចឹងប៉ុន្តែពេលយើងញ៉ាំអស់បាយមួយទៀបហ្នឹងបើសិនជា1ម៉ោងប្រឡាស់ទៅ2ម៉ោងក្រោយយើងទៅពិនិត្យចិត្តស្គាល់នៅក្នុងរាងកាយរបស់យើងតើវាកើតឡើងប្រហែលណាបងប្អូនអត់ដែលបានឆាកបងប្អូនអត់ដែលបានតេះបងប្អូនអត់ដែលដឹងប៉ុន្តែរាងកាយរបស់យើងវាដឹងវាប្រឹងដើម្បីដោះស្រាយនៅបញ្ហាហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃសួរថាអ្នកណាអាចធំបានហ្នឹងហើយទឹកហូររិញរិញលែងអីនឹងសឹកថ្មណាហ្នឹងហើយដូច្នេះរាងកាយរបស់យើងទោះបីគ្នាស៊ូយ៉ាងម៉េចក៏ដោយព្រោះវាតែងតែមានបញ្ហាវាមិនអាចទ្រាំទ្របានទេដូច្នេះខ្ញុំត្រឡប់មកប្រធានបទយប់ហ្នឹងខ្ញុំចង់និយាយអំពីការគ្រប់គ្រងចិត្តស្គរតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យយើងរាងកាយរបស់យើងហ្នឹងគ្រប់គ្រងចិត្តស្គរឲ្យបានល្អហើយធ្វើតាមវិធីណាដើម្បីឲ្យរាងកាយរបស់យើងជៀសផុតអំពីជំងឺទឹកនោមផ្អែមហ្នឹងហើយជំងឺទឹកនោមផ្អែមធាតុពិតទៅចិត្តស្គរគឺជាប្រភពមួយធម្មពលដែលជួយទ្រទ្រង់រាងកាយរបស់យើងឲ្យយើងមានកម្លាំងកំហែងហ្នឹងគឺក៏ដោយសារចិត្តស្គរហ្នឹងដែរប៉ុន្តែរាងកាយរបស់យើងមានកម្រិតដូចជាចិត្តខ្លាំងចឹងដែរកាលណាដែលយើងប្រើរស់លើសពីចំនួនរបស់វាធ្វើឲ្យរាងកាយរបស់យើងត្រូវតែបង្កើតនៅគេថាអង់ស៊ីមអ៊ីនស៊ូលីនហ្នឹងដើម្បីមកបំបែកដល់ដើម្បីដឹកជញ្ជូនចិត្តស្គរហ្នឹងយកទៅដោះស្រាយទៅតាមតម្រូវការឬក៏យកទៅលាក់ទុកនៅកន្លែងផ្សេងផ្សេងប៉ុន្តែរឿងដែលធ្វើឲ្យយើងខ្លាយទៅជាជំងឺទឹកនោមផ្អែមហ្នឹងគឺដោយសារអីដោយសារចិត្តស្គរកណ្ដាលវាខ្ពស់ច្រើនធ្វើឲ្យអ៊ីនស៊ូលីនលំពេងរបស់យើងហ្នឹងវាបញ្ចេញនៅអង់ស៊ីមគេហៅថាអង់ស៊ូលីនហ្នឹងទៅបំបែកចិត្តស្គរហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃវាធ្វើការវាធ្ងន់ធ្ងរវាច្រើនពេកយូរយូរយូរទៅវាសាំវាធ្វើឲ្យប្រសិទ្ធភាពនៃការបញ្ចេញអ៊ីនស៊ូលីនហ្នឹងវាអត់មានប្រសិទ្ធភាពអាហ្នឹងក៏ជាដើមចំដែលធ្វើឲ្យយើងហ្នឹងខ្លាយទៅជាជំងឺទឹកនោមផ្អែមហ្នឹងហ្នឹងហើយហើយអូខេអញ្ចឹងយើងសួរថាតើយប់ហ្នឹងខ្ញុំមិនចង់និយាយឲ្យវាជ្រៅទៅផ្នែកជំងឺទឹកនោមផ្អែមទេប៉ុន្តែខ្ញុំគ្រាន់តែចង់ធ្វើឲ្យបងប្អូនយល់ថាតើយើងគួរធ្វើយ៉ាងម៉េចដើម្បីគ្រប់គ្រងចិត្តស្គាល់នៅក្នុងរាងកាយរបស់យើងអាហ្នឹងដែលជាដើមជាមូលហេតុដែលខ្ញុំចង់និយាយនៅយប់ហ្នឹងចង់ឲ្យបងប្អូនចាប់ផ្ដើមអនុវត្តពីពេលហ្នឹងទៅតើយើងត្រូវធ្វើយ៉ាងម៉េចហ្នឹងហើយហើយសំឡេងដែរនៅសម័យនេះយើងមានគេថាបច្ចេកវិទ្យាគឺថាទាន់សម័យយើងអាចប្រើប្រាស់បានយើងអាចមានលទ្ធភាពក្នុងការទិញយកនៅម៉ាស៊ីនដើម្បីតាមដានជាតិស្ករនៅក្នុងឈាមរបស់យើងហ្នឹងតាមរយៈដោយខ្លួនយើងហ្នឹងហើយហ្នឹងហើយហើយមុននឹងចាប់ផ្ដើមចូលទៅដល់បញ្ហាហ្នឹងខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនដឹងថាតើចិត្តស្គររបស់យើងប្រពន្ធណាដែលគេហៅថាធម្មតាប្រពន្ធណាដែលហៅថាមិនធម្មតាហ្នឹងហើយដូច្នេះកាលណាបងប្អូនយល់អាហ្នឹងហើយយើងចាប់ផ្ដើមចូលទៅដល់វិធីក្នុងការ control តើធ្វើយ៉ាងម៉េចដើម្បីឲ្យចិត្តស្គរហ្នឹងវានៅកម្រិតដែលធម្មតាដែលខ្ញុំនឹងនិយាយមកតិចទៀតហ្នឹងហ្នឹងហើយដូច្នេះចិត្តស្គរធម្មតាក្នុងរាងកាយរបស់យើងគេតែងតែពិនិត្យ2-3វិធីក្នុងការពិនិត្យណាទី1គេតែងតែពិនិត្យនៅពេលដែលយើងកំពុងតែឃ្លានណាកំពុងតែឃ្លានបើសិនយើងចង់ទៅពិនិត្យជាតិស្ករក្នុងនេះទៅជួបទៅជួសឈាមវេជ្ជបណ្ឌិតតែងតែឲ្យយើងហ្នឹងបង្អត់នៅចំណីអាហារឲ្យយ៉ាងតិចក៏8ម៉ោងណាលើសពី8ម៉ោងពី8ម៉ោងឡើងទៅដើម្បីឲ្យយើង
ទៅជួបចាប់បដិទ្ធធ្វើការបូមឈាមជួបទៅពិនិត្យសុខភាពតើពេលដែលយើងអត់ចំណីអាហារ8ម៉ោងហើយហ្នឹងតើជាតិស្ករយើងនៅកម្រិតប៉ុណ្ណាហ្នឹងឯងធម្មតាណាធម្មតាជាតិស្កររបស់យើងមនុស្សធម្មតាដែលមិនមានជំងឺទឹកនោមផ្អែមទេបើសិនជាយើងបង្អត់អាហារក្នុងរយៈពេល8ម៉ោងហើយយើងទៅពិនិត្យហ្នឹងជាតិស្កររបស់យើងត្រូវតែនៅពីបើនិយាយពីមីលីមីក្រាមវិញក្នុង1លីត្រវិញគេនិយាយថាយើងត្រូវតែពី 3.3 ទៅ5ណាដូច្នេះជាតិស្ករក្រោយពេលដែលយើងអត់ចំណីអាហារក្នុងរយៈពេល8ម៉ោងហើយបន្តិចជួសឈាមហ្នឹងយើងត្រូវតែនៅពី 3.3 ទៅ5ណាឬក៏យើងអាចនិយាយមកធ្វើទៀតថាពី60មីលីក្រាមក្នុង1ឌីសលីនទៅ90មីលីក្រាមក្នុង1ឌីសលីនណាបើសិនជាយើងគិតជាមីលីក្រាមហើយជាមួយមួយទៀតបើសិនជា 3.3 ទៅ5ហ្នឹងគេហៅថាមីនីមលក្នុង1លីត្រហ្នឹងហើយដូច្នេះវិធីហ្នឹងគឺវាដូចតែគ្នាទេ3.5 ទៅ5វាស្មើនឹង60ទៅ90ណាហ្នឹងហើយហើយដើម្បីឲ្យដឹងថាធ្វើម៉េចបើដឹងការគិតហ្នឹងជុំតទៅនៅស្រុកខ្មែរគេច្រើនតែនិយាយពី60ទៅ90នៅស្រុកផ្នែកអាស៊ីតាមប្រទេសនីមួយៗគេច្រើនតែនិយាយតាមគេថាមីក្រាមមីលីក្រាមក្នុង1លីត្រហ្នឹងហើយប៉ុន្តែបើនៅអូស្ត្រាលីណាគេច្រើនតែនិយាយពី minimal ក្នុង1 decilit អញ្ចឹងណាក្នុង1លីត្រវាច្រឡំគ្នាអញ្ចឹងហ្នឹងហើយវាអត់មានស្អីចម្លែកទេណាជួនកាលបងប្អូនស្ដាប់ទៅខ្លះខ្ញុំនិយាយថាតើ 3.5 ទៅ5ហេតុអីនៅនេះខ្ញុំឡើងទៅដល់60ទៅដល់90ភ័យម៉េចច្រើនម៉េចលោកហើយលោកលីពេញតែថ្ងៃមុននិយាយតើ 3.5 ទៅ5តើឥឡូវខ្ញុំមកពិនិត្យនៅរហូតដល់60ហើយច្រើនពេកហ្នឹងអាហ្នឹងមិនមែនទេបើសិនជាដើម្បីឲ្យដឹងអញ្ចឹងបើសិនជាគិតជាមីលីក្រាមមកដេស៊ីលីត្រហ្នឹងយើងយកមកចែកជាមួយឧទាហរណ៍ឥឡូវយើងយក60ទៅ60យើងចែកជាមួយ18ដូច្នេះយើងយកគោលលេខ18ហ្នឹងយកមកចែកហ្នឹងហើយយក60ហ្នឹងចែកនឹង18ទៅវានឹងឃើញ 3.3 ហើយដូច្នេះវាបើសិនយើងពិនិត្យបើសិនឃើញជាមីលីក្រាមក្នុង1ដេស៊ីលីត្រហ្នឹងកុំទៅភ័យស្លន់ស្លោអាហ្នឹងជាធម្មតាទេហ្នឹងហើយកុំខ្វល់ណាដូច្នេះព្រមតែការគិតខុសគ្នាអញ្ចឹងព្រមតែឲ្យបងប្អូនយល់ថាបើសិនជាគេគិតជាមីលីក្រាមអាហ្នឹងវាពីកំឡុងពី60ទៅ90អាហ្នឹងជាអ្នកធម្មតាណាយើងអត់ចំណីអាហារ8ម៉ោងឡើងទៅហ្នឹងហើយបានយើងទៅពិនិត្យហ្នឹងនៅក្នុងកម្រិតហ្នឹងគឺថាល្អហើយវាធម្មតាណាប៉ុន្តែបើលើសពីហ្នឹងអាហ្នឹងបានន័យថាយើងពី90ទៅដល់បើសិនពី90ទៅដល់លើសពី90ទៅអាហ្នឹងគេហៅថារៀបនឹងទឹកនោមផ្អែមណាហ្នឹងហើយបានន័យថាវាលើសពីបើសិនខ្នាតមួយទៀតយើងនិយាយពី 3.3 ទៅ5 minimal ហ្នឹងអាហ្នឹងធម្មតាប៉ុន្តែវាលើសពីអាហ្នឹងដែលគ្នាតាមនិយាយវាច្រឡំចុះច្រឡំឡើងប្រហែលនឹងបងប្អូនក្នុងការគិតខ្លាំងនឹងបន្តិចប៉ុន្តែបើសិនបងប្អូនដែលស្វែងយល់បន្តិចយើងគាត់នឹងយល់ណាដូច្នេះក្រាន់ឲ្យបងប្អូនយ៉ាងថាអានឹងធម្មតាណាបើគេគិតពី minimal អានឹងពី 3.3 ទៅ5ហើយបើសិនគិតជា milligram
ពី60ទៅ90អានោះគឺធម្មតាក្រោយយើងអត់90 8ម៉ោងណាក្រោយពីយើងអត់8ម៉ោងនឹងហើយហើយបានទៅពិនិត្យហើយកណ្ដាលមួយទៀតគេនឹងឲ្យយើងពិនិត្យក្រោយពេលយើងញ៉ាំចំណីអាហារហ្នឹងណាក្រោយពីយើងញ៉ាំចំណីអាហាររយៈពេល2ម៉ោង1ម៉ោងកន្លះទៅ2ម៉ោងហ្នឹងហើយក្រោយពីយើងញ៉ាំចំណីអាហារបើយើងធម្មតាមនុស្សធម្មតាណាក្រោយពីយើងញ៉ាំចំណីអាហារធម្មតាកាលណាយើងញ៉ាំចំណីអាហារចូលទៅអាចិតស្គាល់វានឹងឡើងហើយប៉ុន្តែឡើងវាក្នុងកម្រិតមួយគឺថាធម្មតារបស់មនុស្សដែលអត់មានជំងឺទឹកនោមផ្អែមហ្នឹងគឺថាក្រោយពីយើងញ៉ាំ2ម៉ោងហ្នឹងពេលដែលយើងជួសឈាមពីនិតទៅឈាមយើងហ្នឹងมันអាចឲ្យជាតិស្ករហ្នឹងលើសពី140ទេណាมันឲ្យវាលើសពី140ទេហើយបើសិនជាយើងគិតពី minimal វិញมันឲ្យលើសពី 7.8 ទេណា 7.8 អាហ្នឹងអ្នកដែលយើងធម្មតាណាក្រោយពីយើងញ៉ាំ2ម៉ោងហើយហ្នឹងគឺអត់មានលើសពី 7.8 ទេអាហ្នឹងបានន័យថាយើងធម្មតាណាប៉ុន្តែបើសិនជាយើងញ៉ាំហើយ2ម៉ោងទៅជួសទៅស្រាប់តែឃើញឡើងដល់ 9.0 ទៅ 10.0 11.0 អីចឹងអាហ្នឹងត្រូវដាក់សញ្ញាសួរមួយយើងនឹងរៀបចូលទៅដល់ដំណាក់កាលគេហៅថាជំងឺទឹកនោមផ្អែមរៀបនឹងជំងឺទឹកនោមផ្អែមគេហៅថា pre-diabetes ដូច្នេះមួយគេថា diabetes ជាមួយនឹង pre-diabetes pre គេថារៀបនឹងហៀបនឹងភាសាខ្មែរយើងគេថាហៀបនឹងណារៀបនឹងចិត្តទៅដល់នឹងទឹកនោមផ្អែមវាមិនតន់ជាទឹកនោមផ្អែមទេប៉ុន្តែបើសិនជាលើសពីហ្នឹងបើសិនយើងមិនតមយើងនឹងคลายទៅជាទឹកនោមផ្អែមដូច្នេះកម្រិតនេះខ្ញុំនឹងនិយាយតទៅទៀតបងប្អូនអាចមានបិចអីយើងគន់កត់ទុកទៅចំណាំទៅជំការទៅក្រំតែខ្ញុំនិយាយយើងអាចធ្វើឲ្យបងប្អូនចាំមិនសូវស្ពេចពិលសំបីថាជំការទៅខ្ញុំក៏ចង់ច្រឡំម្ដងដែរដូច្នេះការគិតហ្នឹងបងប្អូនបើអាចកត់ទៅហ្នឹងហើយក្រោយពីយើងអត់ចំណេះអាហារ8ម៉ោងគឺពី 3.3 ទៅ5ហ្នឹងហើយហើយបើសិនជាក្រោយពីយើងញ៉ាំចំណេះអាហារហើយយើងតេស្តឈាមស្រាប់តែនេះនៅក្រោម 7.8 អាហ្នឹងគឺធម្មតាហើយហ្នឹងហើយហ្នឹងក្រោយអាហ្នឹងអ្នកដែលធម្មតាណាហ្នឹងហើយប៉ុន្តែវាលើសពីហ្នឹងនេះអញ្ចឹងតើពេលដែលយើងស្គាល់យើងយល់អញ្ចឹងហើយដឹងថាបើសិនជាយើងធ្វើទៅស្របតែវាលើសពីអញ្ចឹងយើងត្រូវតែទៅជួបបញ្ជាក់បន្តិចទៀតហើយព្រោះនៅស្រុកនេះឥឡូវគេមានលក់នៅស្រុកខ្មែរក៏មានដែរខ្ញុំជឿថានៅគ្រប់នេះជុំវិញពិភពលោកហើយគេមានម៉ាស៊ីនសម្រាប់ជួសឈាមហ្នឹងហើយម៉ាស៊ីនសម្រាប់ជួសឈាមហ្នឹងដើម្បីតេស្តជាតិស្ករហ្នឹងហ្នឹងហើយម៉ាស៊ីនជាតិស្ករតេស្តហ្នឹងខ្ញុំបន្តិចខ្ញុំយកមកបង្ហាញឲ្យបងប្អូនមើលដែរហ្នឹងហើយដូច្នេះយើងខ្ញុំគ្រាន់តែចង់ឲ្យដល់បងប្អូនដឹងថាស្កររបស់យើងធម្មតាវាប្រហែលហ្នឹងដែលយើងមិនមានការលើសចិត្តស្ករអញ្ចឹងអ្នកដែលក្មេងៗពីអាយុពី10 15ទៅរហូតដល់ក្រោម50ហ្នឹងចិត្តស្ករភាគច្រើនគឺច្រើនតែធម្មតាទេប៉ុន្តែឥឡូវហ្នឹងតាមការសិក្សាអ្នកនៅក្មេងហ្នឹងក៏ចិត្តស្ករអ្នកលើសចិត្តស្ករហ្នឹងក៏មានចំនួនច្រើនដែរតាមរយៈនៅចំណីអាហារ fast food វាច្រើនពេកអញ្ចឹងហ្នឹងដូច្នេះក្រោយពីបងប្អូនយល់អំពីថាឥឡូវវាធម្មតាអញ្ចឹងហើយអញ្ចឹងធ្វើយ៉ាងម៉េចដើម្បីយើងការពារកុំឲ្យចិត្តស្គាល់យើងវាកើនឡើងដើម្បីខ្លាចទៅជាជំងឺទឹកនោមផ្អែមថាយើងគួរតែធ្វើយ៉ាងម៉េចហ្នឹងដែរជាវិធីដែលខ្ញុំប្រាប់នៅពេលហ្នឹងបងប្អូនគួរតែធ្វើយ៉ាងម៉េចដើម្បីជៀសវាងហ្នឹងហើយ
អតាមពិតទៅបើសិនជាយើងអត់មានទោះបីខ្ញុំក៏ដោយបើសិនជា3ខែម្ដងបានទៅពិនិត្យ3ខែម្ដងបានទៅពិនិត្យជំការទៅក្នុងរយៈពេល3ខែហ្នឹងវាបានលឹះ3ខែទៅហើយហើយរាងកាយរបស់យើងវាបានទ្រុនទ្រាននឹងការលឹះក្នុងរយៈពេល3ខែហើយហើយទៅពិនិត្យទៅបានឃើញលឹះអញ្ចឹងទៅដូច្នេះវាចង់លេតហ្នឹងណាអាហ្នឹងក៏ជាមិនមែនវាជាវិធីល្អទេវិធីដែលល្អបំផុតឥឡូវហ្នឹងបើសិនជាបងប្អូនបើយើងនិយាយថានេះប្រដាប់ជួសជាតិស្ករហ្នឹងគឺថាវាមិនជាថ្លៃប្រមាណហើយក៏វាមិនថោកប្រមាណប៉ុន្តែមិនដឹងជានៅស្រុកខ្មែរតម្លៃប្រមាណខ្ញុំក៏អត់ដឹងណាប៉ុន្តែបើចំពោះតាមនៅអូស្ត្រាលីវិញប្រដាប់ជួសហ្នឹងបើសិនជាបងប្អូនដែលអត់មានគេថាអ្នកជំងឺទឹកនោមផ្អែមអីទេហើយចង់ទៅទិញគោមិនថោកដែរក៏ជាង100ហ្នឹងហើយគ្រាន់តែប្រដាប់តែហ្នឹងហ្នឹងហើយហើយចំពោះតម្លៃទីផ្សារខ្ញុំក៏មិនដឹងជាច្បាស់ប្រមាណដែរប៉ុន្តែខ្ញុំដឹងថាវាក៏មិនជាថោកប្រមាណដែរអញ្ចឹងបើសិនជាបងប្អូនចង់ដឹងច្បាស់ទៅកន្លែងលោកសុខការីលឹមសួរទៅគាត់មានគ្រប់ប្រភេទដើម្បីគាត់លក់ប៉ុន្តែខ្ញុំនិយាយថាមិនមែនផ្សាយប្រចាំឲ្យបងប្អូនទៅទិញចាំទិញកន្លែងណាក៏បានដែរតែដឹងថាបើសិនទៅទិញកន្លែងសុខការីហ្នឹងយើងអាចសួរគាត់ទៅវិធីប្រើយ៉ាងម៉េចអីអញ្ចឹងគាត់នឹងមានបុគ្គលិករបស់គាត់នឹងជួយពន្យល់បង្ហាញណាហ្នឹងហើយឥឡូវខ្ញុំក្រំចង់បង្ហាញបងប្អូនឲ្យដឹងអញ្ចឹងហើយនេះគឺថាម៉ាស៊ីនសម្រាប់តេស្តហ្នឹងគឺតូចមែនតែនហើយយើងអាចដាក់ក្នុងកាបូបដើរទៅណាគ្រប់កន្លែងអាចនៅជាមួយបងប្អូនអានេះប្រៀបបានដូចជាមន្ទីរពិសោធន៍មួយដែលនៅតាមខ្លួនរបស់យើងអញ្ចឹងណាហ្នឹងជាវិធីមួយដែលល្អបើសិនជាបងប្អូនចង់មានអាយុវែងចង់ជៀសផុតអំពីជំងឺទឹកនោមផ្អែមបងប្អូនគួរតែសន្សំលុយកាត់បន្ថយឈប់ទិញស្រាបៀអីមកកេះពីកេះទៅទិញបានមួយមកប្រើហើយហ្នឹងហើយដូច្នេះអានេះហ្នឹងគឺថាម៉ាស៊ីនហ្នឹងគឺវាចេះនេះមជុលសម្រាប់ណាពេលយើងចុចចឹងទៅអាហ្នឹងអាមជុលហ្នឹងវានឹងលោតផ្លោតមកចាក់មកលើដៃរបស់យើងហ្នឹងទៅមកនៅចុងដៃហ្នឹងយើងជូតឲ្យវាស្អាតទៅយកកោជូតទៅចាក់មកប៉ុន្តែខ្ញុំនឹងប្រើរបៀបប្រើបន្តិចទៅសិនណាហើយអានេះម៉ាស៊ីនក្នុងការពិនិត្យណាគឺថាតូចមួយហើយគឺស្រួលប៉ាត់ដាក់នៅក្នុងកាបូបដៃតូចៗបងប្អូនហ្នឹងអាហ្នឹងយើងនេះប៉ុន្តែតាមពិតទៅគួរមិនបាច់ដាក់ទៅតាមខ្លួនទេបើសិនជាយើងមានទុកតែនៅផ្ទះទៅក្នុងយើងគ្រាន់តែយើងឆែកមើលយើងធ្វើតេស្តក្នុងរយៈពេលតក្នុងមួយសប្តាហ៍យើងធ្វើតេស្តសិនដើម្បីឲ្យដឹងថាតើយើងញ៉ាំចំណីអាហារណាខ្លះដែលធ្វើឲ្យជាតិស្ករឡើងខ្លាំងចំណីអាហារណាខ្លះដែលធ្វើឲ្យចិត្តកោវាមិនសូវឡើងអានឹងហើយដែលជាមូលហេតុងាយស្រួលឲ្យបងប្អូនតាមដានហើយគ្រប់គ្រងហើយយើងទុកនៅក្នុងចិត្តរបស់យើងបើមិនជាអាចបងប្អូនអាចកត់ចូលក្នុងកូនសភើទូចមួយរបស់បងប្អូនយើងចាត់ទុកខ្លួនយើងថាជាអ្នកជំងឺទឹកនោមផ្អែមបើមិនជាបងប្អូនមិនចង់ខ្លាយទៅជាអ្នកជំងឺទឹកនោមផ្អែមយើងត្រូវដាក់ខ្លួនយើងជាអ្នកកើតជំងឺទឹកនោមផ្អែមជាមុនសិនដូច្នេះយើងត្រូវខ្លាចកាលណាយើងត្រូវខ្លាចយើងត្រូវតាមដានកាលណាយើងតាមដានយើងនឹងកាត់បន្ថយនៅហានិភ័យកាលណាយើងកាត់បន្ថយនៅហានិភ័យយើងនឹងជៀសផុតអំពីកើតជំងឺទឹកនោមផ្អែមនឹងហើយអញ្ចឹងបានថាយើងកុំប្រមាថនឹងហើយដូចពាក្យគេថាបើយើងខ្លាចក្រយើងនឹងមិនក្រទេប៉ុន្តែអ្នកដែលមិនខ្លាចក្រគឺថារស់ដល់ណាក្រគឺក្រទៅចុះអញ្ចឹងគឺដឹងតែក្រហើយអ្នកអញ្ចឹងដែលមានកំណត់អញ្ចឹងគឺក្រប៉ុន្តែអ្នកដែលខ្លាចក្រគឺថាគាត់ខ្លាចត្រូវខំធ្វើការសន្សំលុយឲ្យមានបានគេទៅដើម្បីគាត់ជៀសផុតអំពីការក្រ
ប៉ុន្តែអ្នកដែលមិនខ្វល់អូទៅខ្វល់អីរស់តាមវិជិត្រធិតអាចារ្យមានប្រមាណស៊ីប៉ុណ្ណឹងហ្នឹងគាត់មកជីវិតហ្នឹងដឹងតែក្រហើយមិនបាច់ទៅសង្ឃឹមថាមានទេដូច្នេះផ្ទុយទៅវិញយើងត្រឡប់មកយើងជាមួយទឹកនំផ្អែមបើសិនជាយើងខ្លាចកាត់ជាមួយទឹកនំផ្អែមយើងគួរតែដាក់ខ្លួនយើងជាអ្នកកាត់ជាមួយទឹកនំផ្អែមបើសិនជាយើងជាចាត់ទុកខ្លួនយើងជាអ្នកកាត់ជាមួយទឹកនំផ្អែមយើងចាប់ដើមតាមដានតាមវិធីដែលវិជ្ជាបណ្ឌិតឬក៏ដូចខ្ញុំច្រើនតែប្រាប់បងប្អូនរៀបនាងជាពិសេសក្នុងរាត្រីហ្នឹងយើងត្រូវរៀនថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីតាមដានចិត្តស្គាល់របស់យើងកុំឲ្យវាលើសពីប្រមាណធម្មតាតាមរយៈយើងមានម៉ាស៊ីនគេថាមន្ទីរពិសោធន៍ងាយនៅក្នុងផ្ទះរបស់យើងម្នាក់មួយទៅប៉ុន្តែដើម្បីជៀសវាងការឆ្លងជំងឺអីយើងគួរតែប្រើម្ជុលផ្សេងគ្នាកុំប្រើម៉ាស៊ីនមួយមកគ្រួសារអញ្ចឹងវាអាចឆ្លងពីម្នាក់ទៅម្នាក់តាមរយៈដែលយើងប្រើម្ជុលហ្នឹងហើយម្ជុលហ្នឹងយើងប្រើម្ដងយើងត្រូវកាច់វាមកម្សាដូរផ្លែណាដូរម្ជុលហ្នឹងណាហ្នឹងហើយដូច្នេះសួរថាពិបាកទេគឺមិនពិបាកទេម៉ាស៊ីនហ្នឹងក្នុងការប្រើប្រាស់ម៉ាស៊ីនហ្នឹងគឺអញ្ចេះវាមាន3ផ្នែកវាណាអានេះគឺថា stick របស់វាហ្នឹងហើយstick របស់វាហើយstick របស់វាហ្នឹងក្នុងមកប្រអប់វាហ្នឹងវាមាន stick ហ្នឹងវាទៅដល់ក្នុងមកនេះហ្នឹងវាជាង100ដូចជា120 stick ហ្នឹងហើយ120ផ្ទះអញ្ចឹងដូច្នេះពេលដែលយើងពិនិត្យម្ដងណាម៉ាស៊ីនហ្នឹងយើងគ្រាន់តែដោតវាចូលទៅក្នុងដោតទៅចូលក្នុងម៉ាស៊ីនហ្នឹងគឺមានប្រដាប់ដោតហ្នឹងពេលដោតទៅវានឹងលោតមកដោយអូតូម៉ាទិកអញ្ចឹងណាណាឃើញបងប្អូនអាចមើលឃើញហ្នឹងអញ្ចឹងសញ្ញាឲ្យយើងជួសឈាមហ្នឹងយើងគ្រាន់តែជួសឈាមហ្នឹងនៅចុងដៃយើងឲ្យបន្តិចបានហើយច្បាច់ទៅយើងយកមកយើងគ្រាន់តែតិចចូលទៅគល់ហ្នឹងទៅឈាមដែលវាចូលមកក្នុងហ្នឹងវានឹងឲ្យសញ្ញាចូលទៅក្នុងម៉ាស៊ីនហ្នឹងដូច្នេះតា3យើងរាប់1 2 3 4ទៅដល់តែ5 second ទេយើងអាចដឹងនៅលទ្ធផលដែលវាចេញមកឲ្យយើងបានហើយដូច្នេះយើងពេលដែលយើងប្រើហើយអញ្ចឹងយើងគ្រាន់តែដកបើសិនជាវាចេញមកប្រហែលចុចបើម៉ាស៊ីននៅអូស្ត្រាលីគេនិយាយអំពី minimal ដូចជាធម្មតា 3.3 ទៅ5អញ្ចឹងដូច្នេះបើសិនជាយើងពិនិត្យទៅពេលដែលយើងអត់ចំណីអាហារក្នុងរយៈពេល8ម៉ោងហើយយើងតេស្តទៅស្រាប់ឃើញយើងឃើញតែ 3.3 4.5 ចុចអញ្ចឹងបានន័យថាយើងស្ថិតនៅក្នុងកម្រិតមួយធម្មតាយើងបន្តការរស់នៅចាប់ផ្ដើមប៉ុន្តែយើងកាត់បន្ថយជាតិស្ករហ្នឹងដោយតាមអាយុកាលរបស់យើងយើងកាន់តែអាយុកាន់តែយើងច្រើនយើងមិនសូវធ្វើពលកម្មអីច្រើនយើងគួរតែកាត់បន្ថយការពិសារនៅហើយជាតិផ្អែមច្រើនហ្នឹងប៉ុន្តែបើសិនយើងពលកម្មធ្ងន់អីចឹងយើងកាត់បន្ថយបន្តិចតួយទៅប៉ុន្តែឬក៏ញ៉ាំធម្មតាតែយើងធ្វើការច្រើនអេកសាយច្រើនអាហ្នឹងក៏វាគិតផុតដែរដូច្នេះកាលណាយើងតាមដានទៅបើសិនជាឃើញវាធម្មតាអញ្ចឹងអូខេប៉ុន្តែបើសិនជាយើងពិនិត្យទៅស្អប់ឃើញវាលើសពី 5.5 ទៅដល់ 6.7 ចុចអីចឹងទៅយើងគួរតែទៅជួបវេជ្ជបណ្ឌិតណាបើសិនជាអត់ចំណីអាហារក្នុងរយៈពេល8ម៉ោងហើយស្អប់ថាពិនិត្យទៅស្អប់ថាឃើញវាឡើងដល់ 6.5 7.អាហ្នឹងយើងគួរតែទៅជួបវេជ្ជបណ្ឌិតដើម្បីធ្វើការពិនិត្យឈាមហើយពិនិត្យឈាមហ្នឹងវេជ្ជបណ្ឌិតនឹងពិនិត្យឲ្យយើងក្នុងពេលដែលយើងអត់ចំណីអាហាររួចហើយវិជ្ជបណ្ឌិតនឹងឲ្យតាមដានយើងឲ្យយើងទៅពិនិត្យមើលតើគេហៅថាកំហាប់នៃជាតិស្ករនៅក្នុងឈាមរបស់យើងហ្នឹងវាមានប្រមាណដើម្បីបញ្ជាក់ថាយើងជាអ្នកមានជំងឺទឹកនោមផ្អែមចំតួហើយ
លុះត្រាតែគេហៅថាហ្នឹងគេហៅថា HbA1c HbA1c អសកម្មរបស់អង់គ្លេសហ្នឹងដែលបកជាភាសាខ្មែរមកគេហៅថាកំហាប់ជាតិស្ករនៅក្នុងឈាមរបស់យើងហ្នឹងហើយដូច្នេះកំហាប់ HbA1c ហ្នឹងបើសិនជាមនុស្សធម្មតាត្រូវតែនៅខាងក្រោម 6% អាហ្នឹងគេគិតជាភាគរយណាHb អាហ្នឹងគេហៅថាកំហាប់ជាតិស្ករហ្នឹងហើយដូច្នេះបងប្អូនបើសិនជាយើងធ្វើតេស្តទៅឃើញថាឈាមរបស់យើងនៅធម្មតាទេអាហ្នឹងអូខេអត់អីទេគ្រាន់តែយើងបន្តរស់នៅធម្មតាហើយត្រូវចាំថាយើងកាត់បន្ថយក្នុងការប្រើជាតិស្ករឲ្យតិចបន្តិចហើយអាហ្នឹងយើងគ្រាន់តែយើងដឹងថាតើវាធម្មតាឬក៏មិនធម្មតារាងកាយរបស់យើងឥឡូវក្រោយពីយើងញ៉ាំចំណីអាហារពីមកវិធីទៀតហ្នឹងយើងត្រូវគេឲ្យយើងពិនិត្យថាពេលដែលយើងញ៉ាំចំណីអាហារហើយហ្នឹងញ៉ាំឆ្អែតហើយហ្នឹង2ម៉ោងក្រោយគេឲ្យយើងជួសឈាមម្សាទៀតតើក្រោយពីយើងញ៉ាំហ្នឹងវានៅក្រោម 7.8 ដូចខ្ញុំនិយាយខាងលើទេបើសិនជានៅក្រោម 7.8 អាហ្នឹងបងប្អូនធម្មតាទេហ្នឹងហើយអូខេអាហ្នឹងដូច្នេះយើងត្រូវចាំអញ្ចឹងណាអាហ្នឹងធម្មតារបស់យើងប៉ុន្តែវិធីដែលធ្វើឲ្យយើងដឹងថាតើជំការទៅយើងញ៉ាំចំណីដែលយើងញ៉ាំនៅថ្ងៃហ្នឹងវាមិនសូវមានជាតិស្ករវាអត់មានជាតិស្ករច្រើនយើងពិនិត្យទៅក៏ឃើញវាឃើញតិចមិនតន់ប្រកបថាយើងអត់មានជំងឺទៅនោះផ្អែមទេណាប៉ុន្តែយើងត្រូវតាមដានមើលបើសិនជាយើងញ៉ាំម្ហូបដែលវាដុតដុតម្ហូបដែលរៀងផ្អែមអីចឹងហើយស្រាប់តែក្រោយពីអពីម៉ោងក្រោយយើងទៅពិនិត្យមើលតើវាកំពស់ប៉ុណ្ណាបើសិនជាចុចទៅឃើញវាឡើងទៅដល់9ចុច10ចុច11ចុចអាហ្នឹងបានន័យថាមិនមែនយើងក៏អ្នកកាត់ជំងឺទឹកនោមផ្អែមទេគ្រាន់តែឲ្យយើងដឹងថាអូម្ហូបហ្នឹងគឺជាម្ហូបដែលសម្បូរទៅដោយជាតិស្ករច្រើនដូច្នេះបើសិនជាយើងនៅបន្តហូបនៅចំណីហ្នឹងទៀតរាល់ថ្ងៃដូចតើអញ្ចឹងទៀតអាចិតស្គាល់វាឡើងខ្ពស់ជាងធម្មតាហើយអាហ្នឹងបានន័យថាយើងប្រឈមនឹងជំងឺទឹកនោមផ្អែមទៅថ្ងៃអនាគតដោយសារយើងអត់ដឹងថាម្ហូបដែលយើងទឹកនឹងញ៉ាំហ្នឹងវាមានជាតិស្ករប្រមាណដូច្នេះសារៈប្រយោជន៍នៃការតាមដានដោយខ្លួនយើងហ្នឹងគឺដើម្បីយើងតេស្តមើលតើម្ហូបប្រភេទនេះយើងញ៉ាំចំនួនប្រហែលហ្នឹងពេលដែលយើងតេស្តទៅឃើញវានៅប្រមាណបើសិនជាម្ហូបហ្នឹងយើងញ៉ាំទៅឡើងមកឆ្អែតខំពោះហើយយើងមានអារម្មណ៍ថាឆ្អែតធម្មតាហើយទៅធ្វើតេស្តស្រាប់តែឃើញ 6.5 7.នៅក្រោមមកធម្មតាឡើយបានន័យថាម្ហូបប្រភេទហ្នឹងយើងបន្តញ៉ាំអត់អីទេវាមានសុវត្ថិភាពចំពោះយើងណាប៉ុន្តែដូចជាបងប្អូនទៅក្នុងពេលដែលយើងចាំញ៉ាំចំណីជាពិសេសគឺថាម្ហូបដែលដុតដុតជាពិសេសពុះគោទឹកប្រហុកឬក៏ញ៉ាំទឹកគ្រឿងដែលមានជាតិស្ករច្រើនឬក៏យើងញ៉ាំសម្លម្ជូរគ្រឿងសម្លម្ជូរវៀតណាមអីចឹងដែរវាមានជាតិស្ករច្រើនស្រាប់តែពេលយើងញ៉ាំហើយយើងធ្វើតេស្តទៅស្រាប់តែឡើងទៅ12 13អាហ្នឹងឲ្យបងប្អូនយល់ថាប្រភេទម្ហូបហ្នឹងគឺថាជាប្រភេទម្ហូបដែលមានជាតិស្ករច្រើនដូច្នេះត្រូវចាំសម្ដីខ្ញុំមួយម៉ាត់ថាក្រោយពេលដែលយើងញ៉ាំហើយ2ម៉ោងបើយើងតេស្តទៅវាលើសពី 7.8 ហ្នឹងណាហើយបើសិនជាបងប្អូននៅតែបន្តញ៉ាំចំណីហ្នឹងដដែលដដែលអាហ្នឹងសំណាងដែលបងប្អូនមានចុចទៅយើងដឹងថាវាលើសប៉ុណ្ណឹងបងប្អូនអាចកាត់បន្ថយថាអូអត់បានទេ
បើសើលក្រោយចង់ញ៉ាំក៏កុំឲ្យញ៉ាំមកគុំពេញញ៉ាំតិចបានហើយល្មមថាមកសម្រំពោះបានហើយយើងញ៉ាំស្អីផ្សេងដែលកុំឲ្យផ្អែមទៅអាហ្នឹងឲ្យចាំតេសទៀតមើលបើសើយើងញ៉ាំទៅមកគុំធំហ្នឹងវាឡើងទៅដល់13ចុចដល់នេះលក្រោយយើងថាឥឡូវសាកមើលឥឡូវយើងញ៉ាំតមកមកចាំចកបានហើយហើយជាមួយញ៉ាំបន្លែអីថែមតិចទៅទៅ2ម៉ោងក្រោយទៅពិនិត្យមើលវាប៉ុណ្ណាបើសើពិនិត្យទៅសើឃើញនៅត្រឹម 7.8 ឬក៏ 7 ចុចបានន័យថាអូខេរាងកាយរបស់យើងញ៉ាំប៉ុណ្ណឹងគឺល្មមគ្រប់ហើយគ្រប់ជាតិស្ករនៅក្នុងរាងកាយហើយដូច្នេះរាងកាយរបស់យើងធម្មតាញ៉ាំតែប៉ុណ្ណឹងបានហើយនឹងអូតូម៉ាទិកធ្វើឲ្យរាងកាយរបស់យើងនឹងយើងដឹងដល់ខ្លួនយើងលើក្រោយមកយើងមិនបាច់ទៅពិនិត្យអីណាញឹកញាប់ទៅរៀងរាល់ថ្ងៃទេអានេះគ្រាន់តែជាការធ្វើតេស្តដើម្បីឲ្យដឹងថាតើម្ហូបណាដែលវាមានជាតិស្ករច្រើនម្ហូបណាដែលមានជាតិស្ករតិចហើយយើងគួរតែកាត់បន្ថយយើងគួរតែញ៉ាំប៉ុណ្ណាឲ្យវាល្មមប៉ុណ្ណាដែលកុំឲ្យវាលើសជាតិស្ករណាអញ្ចឹងឯងបើសិនជាបងប្អូនអត់មានប្រភេទហ្នឹងហើយយើងទៅជួបប្រចាំបណ្ឌិត3ខែបានទេជួបម្ដងជួនកាលទៅ3ខែហ្នឹងយើងទៅជួបហ្នឹងយើងពេលហ្នឹងយើងអត់ចំណីអាហារទៀតហើយដល់ពេលយើងទៅវិនិច្ឆ័យទៅគឺឃើញវានៅធម្មតាយើងទទួលស្គាល់វានៅធម្មតាឬក៏ហៀបនឹងលើសធម្មតាអាហ្នឹងដោយសារយើងអត់ឆៃណាដោយសារវាលើសរើសលើសរាល់ថ្ងៃអាហ្នឹងដោយសារទី1អាយុវាយើងនៅក្មេងទី2បើសិនជាយើងពីអាយុ40ជាង40ក្រាស់50បន្តិចតួចឡើង60ឡើងទៅហើយយើងអត់បានឆែកអញ្ចឹងគឺថាទឹកនោមផ្អែមគឺថា 90% នឹងកើតមកលើរាងកាយរបស់យើងហើយដូច្នេះបងប្អូនគួរតែចាំអញ្ចឹងអាហ្នឹងជាវិធីមួយដើម្បីធ្វើឲ្យយើងហ្នឹងដឹងតាមដានខ្លួនយើងសំខាន់ណាស់បងប្អូនបើសិនជាបងប្អូនណានៅអូស្ត្រាលីកុំចាំយូរគួរតែទៅជួបលោកអសិទ្ធការីលឹមសួរទៅទិញមួយមកទុកនៅផ្ទះហើយប្រាប់ឲ្យគេប្រាប់របៀបឲ្យយើងប្រើរបៀបម៉េចអញ្ចឹងណាអាហ្នឹងគឺថាល្អបំផុតគឺយើងតាមដាននៅចំណីហារួចហើយបើសិនជាយើងអាសាទៀតយើងគួរតែសរសេរនៅក្នុងកូនសភៅទូចមួយណូតរបស់យើងទៅអូសម្លម្ជូរគ្រឿងក្រោយពីយើងខ្ញុំញ៉ាំហើយមួយចានវានឹងឡើងដល់ប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះឬក្រោយបើសិនជាយើងខ្ញុំញ៉ាំតែមួយចានទៅវានៅតែត្រឹមប៉ុណ្ណេះអីចឹងដូច្នេះយើងចំណាំខ្លួនយើងលើក្រោយយើងញ៉ាំអាហ្នឹងយើងចាំខ្លួនយើងអូអូសម្លម្ជូរគ្រឿងអាហ្នឹងឆ្ងាញ់ណាយើងអត់មិនបានទេប៉ុន្តែយើងញ៉ាំញ៉ាំដូចគេដូចឯងឆ្ងាញ់ដូចគេដូចឯងប៉ុន្តែយើងញ៉ាំក្នុងចំនួនមួយល្មមមកឆ្ងាញ់បានហើយកុំឲ្យវាច្រើនញ៉ាំមកហល់ហើយបើយើងទៅតេស្តលេងឡើងដល់13 14អាហ្នឹងគឺថាភ្លើងក្រហមពងតែចេញមកប៉ុន្តែយើងអត់ដឹងខ្លួនទេអូខេអាហ្នឹងជាវិធីក្នុងការតាមដានម្ហូបដែលវាមានជាតិស្ករច្រើននៅក្នុងរាងកាយរបស់យើងកាលណាយើងដឹងអាហ្នឹងហើយគឺថា peaceful ស្រួលក្នុងការហូបចំណីអាហារជុំជុំកាលដូចខ្ញុំអញ្ចឹងពេលដែលខ្ញុំដឹងខ្ញុំតេស្តទៅឃើញថាអូម្ហូបនេះប៉ុណ្ណេះប៉ុណ្ណាពេលដែលខ្ញុំហូបខ្ញុំមិនបាច់តេស្តក៏បានដែរយូរយូរតេស្តម្ដងសួរមើលតើរាងកាយរបស់យើងវាវិវត្តទៅប៉ុណ្ណាអីចឹងណាបានយើងតេស្តប៉ុន្តែចំពោះមុខអានេះជាដើមហេតុមួយដែលធ្វើឲ្យយើងដឹងថាម្ហូបណាដែលវាមានជាតិស្ករច្រើនបាយមួយចានប៉ុណ្ណឹងយើងហូបមួយចានប៉ុណ្ណឹងយើងតេស្តទៅវាឡើងដល់ប៉ុណ្ណាអញ្ចឹងបើសិនយើងញ៉ាំមួយចានឆ្កឹះទូចហើយយើងបូកជាមួយនឹងបន្លែអីផ្ដេសផ្ដាស់ម្ហូបញ៉ាំម្ហូបលេងអីចឹងទៅពោះយើងឆ្អែតដូចគ្នាព្រោះតែតេស្តទៅឃើញជាតិស្ករវានៅទាបឡើយដូច្នេះយើងបន្តរស់នៅតាមនឹងគេថារស់ដោយស្រួលឆ្ងាញ់ម្ហូបឆ្ងាញ់ហើយ
រស់ដោយស្រួល peaceful យើងអត់ខ្លាចប្រឈមនឹងជំងឺទឹកនោមផ្អែមនឹងជាវិធីងាយងាយបងប្អូនកុំបារម្ភពេកនៅក្នុងខួរក្បាលរបស់យើងសំខាន់បងប្អូនត្រូវដឹងថារាងកាយរបស់យើងវានៅធម្មតាហើយឬនៅឬក៏មិនធម្មតានឹងហើយបើសិនជាធម្មតាហើយធ្វើដូចខ្ញុំអញ្ចឹងទៅគឺថារស់នៅគឺដោយគឺស្រួលរស់ដើម្បីញ៉ាំដើម្បីរស់កុំរស់ដើម្បីញ៉ាំហ្នឹងហើយរស់អដូចខ្ញុំរាល់ថ្ងៃហ្នឹងខ្ញុំអត់មានតមស្អីទាំងអស់ខ្លាញ់ក៏ខ្ញុំញ៉ាំស្អីក៏ខ្ញុំសាច់ក៏ខ្ញុំញ៉ាំគ្រប់បែបយ៉ាងទាំងអស់អត់មានតមទេប៉ុន្តែខ្ញុំដឹងថាខ្ញុំត្រូវញ៉ាំប្រភេទណាហ្នឹងហើយដូច្នេះខ្ញុំញ៉ាំរាងកាយរបស់ខ្ញុំគឺថាសុខភាពជាមួយកម្លាំងរាងកាយគឺអត់មានបញ្ហាអីទេដោយសារអីយើងហូបនៅចំណីអាហារគ្រប់បែបយ៉ាងបានដោយអត់មានតមអីទាំងអស់ដោយសារអីដោយសារយើងអត់មានជំងឺទឹកនោមផ្អែមហើយយើងចេះគ្រប់គ្រងចិត្តស្គាល់របស់រាងកាយរបស់យើងនៅក្នុងកម្រិតមួយដែលយើងដឹងដូច្នេះវានៅក្នុងបាតដៃរបស់យើងយើងតាមដានរឿងសុខភាពរបស់យើងជៀសជាងយើងតាមដានរឿងភាគតាមដានរឿងសុខភាពសុបាយណាបើសិនជានេះសុបាយមែនតើសុបាយត្រង់ថាយើងមានអារម្មណ៍ថាវាមានទំនុកចិត្តណាដឹងថាយើងនឹងមិនប្រឈមនឹងជំងឺទឹកនោមផ្អែមខ្ញុំនឹងមិនប្រឈមនឹងជំងឺស្ទះសរសៃឈាមខួរក្បាលខ្ញុំនឹងមិនប្រឈមនឹងជំងឺកាំងបេះដូងណាដោយសារអីដោយសារយើងទៅពិនិត្យឈាមយើងឃើញយើងមានចិត្តខ្លាញ់នេះប្រភេទនេះចេះយើងទៅចិត្តស្គាល់យើងនៅក្នុងការគ្រប់គ្រងរបស់យើងដូច្នេះយើងតាមដានហើយនៅក្នុងនេះបញ្ជាក់បណ្ឌិតភាគច្រើនពេលដែលយើងទៅពិនិត្យឈាមអីអញ្ចឹងណាក្តាស់ដែលក្តាស់ដែលលទ្ធផលនៃការពិនិត្យឈាមអីហ្នឹងវិជ្ជាបណ្ឌិតគេអត់ជំកល់គេអត់ទុកទេបើសិនជាបងប្អូននេះយើងអាចសុំវិជ្ជាបណ្ឌិតដើម្បីយកមកទុកនៅផ្ទះជា report របស់យើងមួយក្នុងការតាមដានខ្លួនយើងទៀតក្នុងហ្នឹងពេលយើងពិនិត្យទៅវាមានគ្រប់បែបយ៉ាងទាំងអស់នៅក្នុងរាងកាយរបស់យើងហ្នឹងពេលពិនិត្យគេថាពិនិត្យទូទៅដូច្នេះយើងយកមកក្នុង3ខែឬក៏ក្នុង6ខែហ្នឹងយើងពិនិត្យមើលយើងឆៃមើលអូអានេះធម្មតាធម្មតាក្នុងតរាងនីមួយនីមួយគេមានតែងតែមានការកម្រិតធម្មតាជាមួយកម្រិតមិនធម្មតាណាតាមកម្រិតធម្មតាវាប៉ុណ្ណាអាណាមិនធម្មតាវាទៅដល់ឥឡូវយើងពិនិត្យទៅយើងប៉ុណ្ណឹងវាធម្មតាឬក៏អត់វាលើសពីធម្មតាដូច្នេះយើងដឹងខ្លួនយើងដូចជាវិជ្ជាបណ្ឌិតប្រាប់យើងអញ្ចឹងដែរដូច្នេះយើងគួរតែសុំវិជ្ជាបណ្ឌិតយកមកវិជ្ជាបណ្ឌិតក៏គេមិនចាំទុកនៅកន្លែងគេដែរវាជាពេកដូច្នេះយើងទុកក្នុង6ខែដែលយើងទៅពិនិត្យហ្នឹងយើងមកទុកហើយយើងតាមដានខ្លួនយើងអូក្រោយពីលើសលើមុនលើសប៉ុណ្ណេះឥឡូវហ្នឹងវានៅប៉ុណ្ណេះអញ្ចឹងដូច្នេះយើងធ្វើការតាមដានវិវត្តអញ្ចឹងទៅដូចយើងតាមដានរឿងភាគសុខភាពរបស់យើងហ្នឹងហើយយើងរស់ដោយ peaceful បើសិនជាក្នុងរាងកាយរបស់យើងអត់មានលើសចិត្តខ្លាញ់ក្នុងរាងកាយរបស់យើងសម្ពាធឈាមវាអត់ឡើងខ្ពស់អីអីហ្នឹងដូច្នេះវាអត់មានបញ្ហាអីវាមិនអាចមានមូលហេតុដែលធ្វើឲ្យយើងស្ទះសរសៃឈាមខួរក្បាល stroke អីនៅក្នុងថ្ងៃណាមួយទេដោយសារអីដោយសារយើងមានអារម្មណ៍ថាយើងឆៃហើយអត់មានស្អីទាំងអស់ហ្នឹងហើយដូចនៅស្រុកនេះដើម្បីចង់ដឹងថាតើយើងមានស្ទះសរសៃឈាមបេះដូងឬក៏អត់អញ្ចឹងយើងសំណុំពរប៉ុន្តែបើសិននៅស្រុកនេះបើសិនយើងអត់មានរោគសញ្ញាអីអញ្ចឹងបើចាំសំណុំពរបើចាំដិតក៏ប្រចាំដិតអត់ឲ្យយើងទៅធ្វើដែរគេហៅថា stress test ណា stress test ហ្នឹងគឺថាយើងទៅហ្នឹងគឺបញ្ជាក់បណ្ឌិតនៅ specialist ផ្នែកបេះដូងគេនឹង
ឆែកមើលតើសរសៃឈាមបេះដូងរបស់យើងនោះវាមានស្ទះឬក៏អត់អើបើបងប្អូននៅស្រុកខ្មែរយើងអាចមានលុយយើងសំណពអីអាហ្នឹងគេធ្វើតាមនេះណាប៉ុន្តែស្រុកនេះដើម្បីយើងកុំឲ្យអស់លុយអញ្ចឹងណាអឺយើងទៅសំណពវិជ្ជាមណ្ឌលដើម្បីជិញក្រាស់ហ្នឹងទៅប៉ុន្តែត្រូវចាំថាតើតើមានមូលហេតុបានវិជ្ជាមណ្ឌលឲ្យយើងទៅបើសិនអត់មានមូលហេតុទេទៅសុំវិជ្ជាមណ្ឌលវិជ្ជាមណ្ឌលអត់ឲ្យទៅក៏សុំគុំខឹងវិជ្ជាមណ្ឌលដែរហ្នឹងហើយអានេះពួកបើសិនវិជ្ជាមណ្ឌលអត់មានយើងអត់មានរោគសញ្ញាអីហើយយើងសំណពអាហ្នឹងវិជ្ជាមណ្ឌលត្រូវថ្មោងរបស់រដ្ឋាភិបាលហើយហ្នឹងហើយរបស់ government ណាហ្នឹងហើយដូច្នេះគុំខឹងវិជ្ជាមណ្ឌលណាមិនមែនស្ដាប់អូលោកលីមិនតែនិយាយចឹងហើយស្អែកនាំគ្នាទៅសំណពអញ្ចឹងស្អាតទៅវិជ្ជាមណ្ឌលអត់ទៅសេះឲ្យចឹងស្អាតខឹងហ្មងឈប់ទៅចឹងហ្នឹងខាតដៀងណាហ្នឹងដូច្នេះយើងត្រូវនិយាយគ្នាឲ្យច្បាស់កន្លែងហ្នឹងប៉ុន្តែអូខេខ្ញុំបន្តមិនទីកន្លែង stress test ហ្នឹងតែមិនចង់ដឹងថាតើបេះដូងរបស់យើងវាមានបញ្ហាស្ទះសរសៃឈាមបេះដូងឬក៏អត់វាមានហានិភ័យអីក៏អត់ចឹងទៅជួបហ្នឹងគេនឹងឲ្យយើងរត់នៅលើម៉ាស៊ីនរត់ហ្នឹងណាវាចាំបន្តនឹងចាប់លើបេះដូងរបស់យើងហ្នឹងនៅខាងក្រៅហ្នឹងហើយដោតចូលទៅក្នុងកុំព្យូទ័រហ្នឹងដើម្បីធ្វើឲ្យចង្វាក់បេះដូងយើងរត់ហ្នឹងគេតាមដានហើយឲ្យយើងរត់លើម៉ាស៊ីនរត់ហ្នឹងនៅចិត្តហ្នឹងគឺរត់រហូតដល់ពេលណាដែលយើងមានអារម្មណ៍ឃើញថាហត់បេះដូងយើងដើរវា maximum ហើយអញ្ចឹងវាចាំបន្តនឹងឲ្យយើងឈប់រត់នៅពេលហ្នឹងហើយចេញរិះសាលមកហើយបើសិនជាយើងមានស្ទះសរសៃឈាមមួយណាឬក៏យ៉ាងម៉េចមិញហ្នឹងវានឹងមានរោគសញ្ញាវាចេញឲ្យស្គាល់យើងដឹងហើយដូច្នេះតាមតែយើងតាមតាមទាំងទៅបើសិនជាអត់មានអាហ្នឹងយើង peaceful ប៉ុន្តែបងប្អូនជាពិសេសបងប្អូនដែលមានបញ្ហាថាដូចថាម្ដងមកកាលស្រាប់តែមានអារម្មណ៍ថាឈឺចុកបេះដូងចិត្តមិនទ្រង់នៅផ្នែកខាងឆ្វេងអញ្ចឹងណាដោតទៅខាងឆ្វេងដោតទៅខាងក្រោយឬក៏ឡើងមកកកអីអញ្ចឹងអាហ្នឹងគួរជារោគសញ្ញាមួយដែលយើងសង្ស័យណាដែលយើងសង្ស័យថាយើងអាចមានកระស្ទះសរសៃឈាមបេះដូងអញ្ចឹងអាហ្នឹងយើងទៅជួបវិជ្ជាមណ្ឌលយើងអាចសំណពរវិជ្ជាមណ្ឌលប្រាប់រោគសញ្ញារបស់យើងទៅថាយើងមានកระចេះខ្ញុំសង្ស័យថាវាអាចមកវាអាចកាំងស្ទះសរសៃឈាមបេះដូងអីអញ្ចឹងយើងមានមូលហេតុពិតប្រាកដអីអញ្ចឹងប្រាប់វិជ្ជាមណ្ឌលវិជ្ជាមណ្ឌលនឹងទៅសេតតាមអ្វីដែលយើងរាយប្រាប់ឲ្យវិជ្ជាមណ្ឌលមានសិទ្ធបញ្ជូនយើងទៅធ្វើការតេស្តហ្នឹងហើយហ្នឹងហើយអូខេអញ្ចឹងត្រឡប់មកការនិយាយអំពីការតាមដានចិត្តស្គាល់នេះទៀតហ្នឹងហើយដូច្នេះបងប្អូនត្រូវចាំចេះការគ្រប់គ្រងចិត្តស្គាល់នៅក្នុងចំណីអាហាររបស់យើងហ្នឹងគឺថាគ្រប់ម្ហូបអាហារណាដែលជាផ្សេងនៅក្នុងបាយហើយជាមួយម្ហូបអាហារណាដែលដុតដែលដុតដូចខ្ញុំនិយាយមកអញ្ចឹងណាជូគ្រឿងជូស្លឹកហ្នឹងអីសម្លជូឬក៏ទឹកប្រហុកអីហ្នឹងអាហ្នឹងគឺថាស្ករច្រើនណាហ្នឹងហើយដូច្នេះពេលយើងញ៉ាំអាហ្នឹងយើងគួរតែប្រយ័ត្នប្រយែងហើយបើមានដំណឹងអញ្ចឹងគួរតែធ្វើតេស្តទៅហ្នឹងហើយតេស្តខ្លួនយើងទៅក្រោយពីញ៉ាំហើយ2ម៉ោងហ្នឹងតេស្តមើលតើវានៅកម្រិតប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយហើយគ្រាន់តែចង់ប្រាប់ថាម៉ាស៊ីននេះដោយសារនៅអូស្ត្រាលីរដ្ឋាភិបាលគេមានគោលការណ៍ដើម្បីជួយព្យាបាលពលរដ្ឋគេអ្នកដែលមានជំងឺទឹកនោមផ្អែមហ្នឹងគឺថាគេឲ្យដោយហ្វ្រីម៉ាស៊ីនហ្នឹងបើទិញខ្ញុំចាំថាអានេះខ្ញុំទិញយូរហើយផ្លេចមិនដឹងជាប្រមាណណាដូចជា100ជាងណាម៉ាស៊ីនហ្នឹងមួយ100ជាងហើយជាមួយនឹងគ្រាន់តែ
ស្ទិចសម្រាប់យើងពិនិត្យហ្នឹងណាក្រាន់តាមកំប៉ុងអញ្ចឹងណាដូចជា100ក្នុងហ្នឹងដូចជាមានប្រមាណចំចាំដូចជាមាន120នៅក្នុងហ្នឹងយ៉ាដូចជាយ៉ា120ប្រទេសនៅក្នុងហ្នឹងអសោទុយពេកខ្ញុំមកឃើញអត់មានបន្តាយ៉ាអឺ50ដុល្លារបងប្អូនក្រាន់តាប្រដាប់តេះហ្នឹងណា50ដុល្លារប៉ុន្តែអាហ្នឹងវាមិនចំពោះយើងមានសមត្ថភាពវាមិនថ្លៃណាប៉ុន្តែបើសិនជាបងប្អូនមួយចំនួនគាត់យល់ឃើញថាអូប៉ុណ្ណឹង50ដុល្លារហើយនេះហ្នឹងប៉ុន្តែនៅនេះរដ្ឋាភិបាលបើសិនជាបងប្អូនណាដែលមានជំងឺទឹកនោមផ្អែមគេជូនឲ្យហ្វ្រីហើយចំពោះអាស្ទិចនេះដល់តម្លៃ50ហ្នឹងអឺបើសិនជាយើងមានគេថាកាតអ្នកទឹកនោមផ្អែមនៅស្រុកនេះបើសិនតែទិញអស់តាមរបស់1ដុល្លារ20សេនទេហ្នឹងហើយអត់តាមដុល្លារ20សេនដូច្នេះរដ្ឋាភិបាលគេជួយណាហ្នឹងហើយហើយយេដូច្នេះអឺជាទូទៅបងប្អូនតាំងយល់ណាអឺក្នុងការតាមដានយើងគួរតែមានអាហ្នឹងមួយហើយម៉ាស៊ីនវាស់ឈាមគួរតែមានមួយនៅតាមនៅប្រចាំរងគ្រប់ក្រុមគ្រួសារដែរម៉ាស៊ីនវាស់ឈាមហ្នឹងហើយដូច្នេះអាហ្នឹងការគ្រប់គ្រងធ្វើយ៉ាងម៉េចឲ្យជាតិស្កររបស់យើងហ្នឹងវានៅក្នុងកម្រិតទាបហើយដល់ពេលហ្នឹងយើងអាចអឺ play around បានណាពេលដែលយើងមានអំសិនហ្នឹងតេះពេលដែលយើងញ៉ាំអានេះហើយយើងទៅតេះ2ម៉ោងក្រោយយើងទៅតេះស្រាប់ឃើញអូអានេះទៀបហ៎ហើយប៉ុន្តែយើងញ៉ាំម្ហូបហ្នឹងវាឆ្ងាញ់វាមានបន្លែមានអីច្រើនដូចចឹងដល់ចឹងអាហ្នឹងយើងរស់នៅដោយ feel free ដូចម្ហូបដែលយើងចូលចិត្តម្ហូបដែលយើងញ៉ាំក្នុងថ្ងៃនេះញ៉ាំអស់ប្រប៉ុណ្នេះដឹងថាចិត្តស្គាល់វាអត់ឡើងច្រើនប្រប៉ុណ្នេះចឹងណាដូច្នេះវាស្រួលអាហ្នឹងយើងអាចមើលឃើញបើស្អីយើងអត់មានម៉ាស៊ីនហ្នឹងទេដូចជាយើងបិទផ្នែកចឹងព្រោះបីខ្ញុំក៏ខ្ញុំអឺស្មានមិនត្រូវដែរអត់គួរមិនដឹងថាយើងគួរតែញ៉ាំប្រប៉ុណ្ណាដើម្បីឲ្យចិត្តស្គាល់វានៅល្មមលើរាងកាយរបស់យើងណាសូម្បីតែខ្ញុំក៏ខ្ញុំស្មានអត់ត្រូវដែរតោះតែមានការវាស់ហ្នឹងហើយប្រយយើងវាស់អញ្ចឹងហើយទៅយើងចាំហ្នឹងហើយអូខេអឺអញ្ចឹងអឺបងប្អូនមានឆ្ងល់ទេថាអញ្ចឹងអឺពេលធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាយើងហ្នឹងមានជំងឺទឹកនោមផ្អែមអាហ្នឹងតាមពិតទៅអឺពេលទៅជួបបញ្ជាបណ្ឌិតបញ្ជាបណ្ឌិតនឹងធ្វើការពិនិត្យនៅប្រមាណមុខហ្នឹងអឺនឹងឲ្យបងប្អូនដឹងណាប៉ុន្តែឥឡូវហ្នឹងខ្ញុំគ្រាន់តែចង់ប្រាប់ឲ្យបងប្អូនដឹងថាតើប៉ុណ្ណាហើយពេលណាដែលយើងខ្លាយទៅជាអ្នកកើតជំងឺទឹកនោមផ្អែមហ្នឹងខ្ញុំគ្រាន់តែប្រាប់ថាបើសិនជាបងប្អូនណាដែលពេលដែលអត់ចំណីអាហារហើយនៅក្នុងរយៈពេល8ម៉ោងហើយស្រាប់តែធ្វើតេស្តទៅស្រាប់តែឃើញវានៅលើសបើសិនជាធ្វើតេស្តទៅឥឡូវខ្ញុំនិយាយធម្មតាសិនណាពី 3.5 ទៅ5អានឹងអត់អីទេណាប៉ុន្តែបើសិនជាបងប្អូនណាដែលក្រោយពីអត់8ម៉ោងហើយតេស្តទៅស្រាប់តែឃើញពី 5.5 ទៅដល់ទៅ 6.9 អានឹងក្រោយពេលយើងអត់ណាពេលអត់អាហារ 5.5 ទៅដល់ 6.9 ដូចព្រលឹមឡើងអញ្ចឹងយើងតេស្តទៅស្រាប់ឃើញ 5.5 ទៅដល់ 6.9 ឬក៏វាស្មើនឹង100ទៅ125បើសិនយើងគិតនៅស្រុកខ្មែរប្រើលេខជាការថាមីលីក្រាមហ្នឹង100ទៅ125អាហ្នឹងបានន័យថាយើងហ្នឹងរៀបនឹង
ណាយើងនឹងរៀបនឹងកាត់ជំងឺទឹកនោមផ្អែមហើយហ៎បើសិនបងប្អូនវាស់ដល់ខ្លួនឯងស្រាប់ឃើញព្រលឹមឡើងអឺលើសពី 5.5 ទៅទៅដល់ 6.9 នៅពេលព្រឹកហ្នឹងឃើញអញ្ចឹងបងប្អូនគួរតែអឺទៅជួបវេជ្ជបណ្ឌិតណាទៅជួបវេជ្ជបណ្ឌិតសុំធ្វើការពិនិត្យឈាមហ្នឹងហើយធ្វើការពិនិត្យឈាមហើយបើសិនជាបងប្អូនណាដែលវាស់ទៅពេលព្រឹកព្រលឹមឡើងអត់ចំណីអាហារហើយស្រាប់តែវាលើសពី 7.ណាលើសពី 7.វាស្មើនឹងលើសពី 126 ឡើងទៅណាអឺអាហ្នឹងបានន័យថាចំទួយបងប្អូនមានជំងឺទឹកនោមផ្អែមណាហ្នឹងហើយអាហ្នឹងបើសិនជាអឺយើងបើសិនជាយើងអឺវាស់ទៅក្រោយពីដែលយើងវាស់ទៅស្រាប់តែឃើញអត់ចំណីអាហារ8ម៉ោងហើយស្រាប់តែលើសពី 7.នៅពេលព្រឹកហ្នឹងអានោះបានន័យថាយើងកំពុងតែជំងឺទឹកនោមផ្អែមហើយអានោះបានន័យថាយើងជាអ្នកកើតជំងឺទឹកនោមផ្អែមហើយប៉ុន្តែមិនទាន់ប្រកបទៀតវាអាចដោយសារយប់ហ្នឹងយើងញ៉ាំរៀងឡេតឬក៏មិនសមមិញហ្នឹងយើងញ៉ាំវាជាតិស្ករវាច្រើនលើសលប់ពេកអញ្ចឹងអានោះក៏មិនទាន់ប្រកបថាយើងទឹកនោមផ្អែមហ្នឹងណាកុំអោភ័យយើងទៅជួបវេជ្ជបណ្ឌិតដើម្បីធ្វើការពិនិត្យឈាមអាសនំពោវិជ្ជបណ្ឌិតហ្នឹងដើម្បីធ្វើការពិនិត្យឈាមមើលថាយើងមានទឹកនោមផ្អែមឬក៏អត់បោះពេលហ្នឹងវិជ្ជបណ្ឌិតនឹងឲ្យយើងពិនិត្យមើលឈាមក្រោយពេលយើងអត់ចំណី58ម៉ោងហើយបូកជាមួយនឹងតួលេខដែលគេហៅថា HbA1c ហ្នឹងកំហាប់ជាតិស្ករហ្នឹងកំហាប់ជាតិស្ករហ្នឹងហើយដែលជាការសម្រេចថាតើយើងនឹង official ពេញលក្ខណៈជាអ្នកទឹកនោមផ្អែមឬក៏អត់គឺវាតតែកំហាប់ជាតិស្ករហ្នឹងវាលើសពី 6. ឡើងទៅ 6% សំទោស HbA1 ហ្នឹងគេគិតជាភាគរយអញ្ចឹងបើកាលណាដែលយើងលើសពី6%ឡើងទៅហើយអាហ្នឹងនេះហើយប៉ុន្តែ6%ពី 6% ទៅ 6.4% អាហ្នឹងគេថាយើងហៀបនឹងទឹកនោមផ្អែមណាដូច្នេះបងប្អូនចាំម្ដងទៀតណាHbA1c កំហាប់ជាតិស្ករបើសិនជាយើងទៅពិនិត្យទៅយើងឃើញថាយើង6% ទៅ 6.4% អានឹងបានន័យថាយើងហៀបនឹងកើតជំងឺទឹកនោមផ្អែមហើយបើទៅជួបវេជ្ជបណ្ឌិតវេជ្ជបណ្ឌិតអាចនឹងថាអូអ្នកឯងរៀបនឹងទឹកនោមផ្អែមហ្នឹងដូច្នេះអ្នកឯងត្រូវតែកាត់បន្ថយការផ្លាស់ប្ដូរនៅទម្លាប់នៃការរស់នៅអ្នកឯងត្រូវតែបន្ថយជាតិស្ករកុំញ៉ាំបាយពេលល្ងាចឬក៏ត្រូវកុំញ៉ាំបាយសត្រូវញ៉ាំអង្ករសម្រូបឬក៏អីមករយៈដើម្បីឲ្យរាងកាយយើងមកត្រឡប់មកធម្មតាហើយ3ខែទៅជួបប្រចាំដំណងទៀតអាហ្នឹងដំណាក់កាលទី1យើងអត់តន់ត្រូវប្រើថ្នាំទេណាហ្នឹងហើយបានន័យថាយើងគេហៅថា pre-diabetics អាហ្នឹងរៀបនឹងកើតជំងឺទឹកនោមផ្អែមប៉ុន្តែបើសិនជាទៅជួបវេជ្ជបណ្ឌិតស្រាប់តែទៅពិនិត្យឃើញកំហាប់ជាតិស្ករហ្នឹងវាលើពី 6.5% អាហ្នឹងបានន័យថានឹងហើយគេអត់រួចទេទឹកនោមផ្អែមហើយហ្នឹងហើយត្រូវធៀមទៅទៅដើរតាមគេថាផ្លូវតែភ្លើងហើយវេជ្ជបណ្ឌិតប្រាប់ថាឲ្យប្រើថ្នាំអីយើងត្រូវប្រើថ្នាំហ្នឹងទៅហើយជាមួយនឹងត្រូវញ៉ាំអស្អីខ្លះប្រភេទអីខ្លះហ្នឹងអាហ្នឹងត្រូវតាមហើយគេអត់រួចទេណាអញ្ចឹង
ខ្ញុំនិយាយនៅពេលនេះចង់ឲ្យបងប្អូនកុំឲ្យដល់ដំណាក់កាលទឹកនោមផ្អែមឬក៏បើសិនជាបងប្អូននៅក្នុងដំណាក់កាលហៀបនឹងជំងឺទឹកនោមផ្អែមបងប្អូនគួរតែខ្លាចណាកុំប្រមាថបើមិនខ្លាចកុំប្រមាថនឹងហើយកុំប្រមាថណានឹងហើយកុំប្រមាថបងប្អូននឹងធ្លាក់ចូលទៅក្នុងជំងឺទឹកនោមផ្អែមហើយសួរថាកើតជំងឺទឹកនោមផ្អែមនឹងវាប៉ះពាល់អីខ្លះគឺច្រើនណាខ្ញុំធ្លាប់និយាយមុនហើយខ្ញុំកុំចង់និយាយឲ្យប្រធានបទនឹងយូរវែងពេកព្រោះទឹកនោមផ្អែមកាលណាកើតជំងឺទឹកនោមផ្អែមនឹងយើងមិនមែនស្លាប់ដោយសារជំងឺទឹកនោមផ្អែមនោះទេយើងស្លាប់ទៅដោយផលប៉ះពាល់នៃជាតិស្ករដែលកំពុងខ្ពស់នៅក្នុងទឹកនោមផ្អែមនោះដែលវាធ្វើឲ្យបើយើងនិយាយភាសាខ្មែរគេហៅវាខ្លាយរោគវាធ្វើឲ្យទឹកនោមផ្អែមជាតិស្ករខ្ពស់នៅក្នុងរាងកាយធ្វើឲ្យជញ្ជាំងសរសៃឈាមរបស់យើងវារបួសទៅទៅបូករួមជាមួយនឹងយើងមានកូលេស្តេរ៉ុលកាលណាជាតិស្ករច្រើនរាងកាយរបស់យើងវាបំលែងទៅជាខ្លាញ់ទៅទៅដូច្នេះអ្នកដែលកើតទឹកនោមផ្អែមវាច្រើនតែមានជំងឺលើសកូលេស្តេរ៉ុលអញ្ចឹងលើសកូលេស្តេរ៉ុលបូករួមជាមួយជញ្ជាំងសរសៃឈាមរបស់យើងនឹងវាកំពុងតែរបួសវារលាកជាតិស្ករច្រើននៅក្នុងសរសៃឈាមរបស់យើងធ្វើឲ្យ infection inflammation ដែលធ្វើឲ្យសរសៃឈាមរបស់យើងនោះវារលាកនៅក្នុងនោះកាលណាវារលាកវានឹងមានកំហរកាលណាមានកំហរនៅក្នុងសរសៃឈាមឈាមយើងវារត់ឆ្លងកាត់បំពង់នឹងជាប្រចាំដូច្នេះកំហរដែលវារលាកដោយសារជាតិស្ករច្រើនហ្នឹងជាមួយទឹកនោមផ្អែមហ្នឹងវាធ្វើឲ្យកំហរហ្នឹងវាអណ្ដែតរសាត់នៅលើរាងកាយរបស់យើងនោះស្រាប់តែទៅដល់ចំណុចកន្លែងណាមួយដែលសរសៃឈាមទូចវាមិនអាចត្រឡប់មកវិញបានវានៅកាំងកន្លែងហ្នឹងអាហ្នឹងហើយបើសិនជាកាំងនៅខួរក្បាលធ្វើឲ្យយើងខ្លាយទៅជាជំងឺដាច់សរសៃឈាមស្ទះសរសៃឈាមខួរក្បាលបើសិនជាវាទៅក្នុងកលៀនរបស់យើងកលៀនរបស់យើងបើសិនជាយើងយកកលៀនជ្រូកមកយើងពុះជាពីរហើយយើងមើលឲ្យបំរុងកលៀនរបស់យើងហ្នឹងគឺថាវាតូចតូចតូចបំផុតរហូតទៅដល់យើងមើលអត់ឃើញសរសៃឈាមនៅក្នុងតម្រងនោមទេយើងឃើញតែក្រហមចំចំក្នុងហ្នឹងណាតាមពិតបើសិនជាយើងមានមីក្រូទូសដើម្បី zoom មើលទៅឃើញសរសៃឈាមតូចតូចតូចសរសៃឈាមទាំងអស់ហ្នឹងហើយគឺជាសរសៃឈាមដែលវាច្រោះនៅទឹកជាតិពុលអីចេញមករាងកាយរបស់យើងចេញមកតាមរយៈទឹកនោមណាដូច្នេះបើសិនជាជាតិស្ករហ្នឹងដែលកំហរហ្នឹងដែលវារសាត់មកហ្នឹងវាមកកាំងនៅណាកាំងនៅតម្រងនោមហ្នឹងធ្វើឲ្យស្ទះសរសៃឈាមនៅក្នុងតម្រងនោមធ្វើឲ្យយើងខ្លាយទៅជាជំងឺខ្សោយតម្រងនោមរលាកតម្រងនោមអានឹងជាដើមចំធ្វើឲ្យយើងស្លាប់ដោយសារទឹកនោមផ្អែមធ្វើឲ្យយើងខូចតម្រងនោមនឹងបើវាមកស្ទះនៅពលានបើសិនជាវាស្ទះនៅបាតភ្នែករបស់យើងភ្នែករបស់យើងគ្របភ្នែករបស់យើងខាងក្រោយគ្របភ្នែករបស់យើងហ្នឹងវាមានសរសៃឈាមតូចតូចសរសៃឈាមមួយហ្នឹងគេហៅថាសរសៃឈាមកំហើញសម្រាប់ឲ្យយើងមើលឃើញប៉ុន្តែដល់ពេលដែលកំហរហ្នឹងវាទៅវាស្ទះនៅរលាកនៅខាងបាតភ្នែករបស់យើងហ្នឹងធ្វើឲ្យសរសៃឈាមកំហើញណាដែលវាជួយឲ្យសរសៃប្រសាទកំហើញរបស់យើងហ្នឹងវាស្ទះកន្លែងហ្នឹងធ្វើឲ្យយើងងងឹតភ្នែកអញ្ចឹងអ្នកដែលជំងឺទឹកនោមផ្អែមប្រឈមនឹងជំងឺងងឹតភ្នែកដូច្នេះបងប្អូនដែលមិនខ្លាចជំងឺទឹកនោមផ្អែមអាហ្នឹងមិនខ្លាចជារឿងបងប្អូនទៅចាស់ប៉ុន្តែខ្ញុំក្រំតានិយាយប្រកាសអសន្នថាជារឿងមួយដែលគ្រោះថ្នាក់ជាទីបំផុតអាយុមិនវែងទេបើសិនជាបងប្អូនមិនស្ដាប់អវាទនៅវិជ្ជាបណ្ឌិតខ្ញុំនិយាយហ្នឹងមិនបន្លាយទេអាហ្នឹងគឺជារឿងពិតណាហ្នឹងហើយដូច្នេះអញ្ចឹងជំងឺទឹកនោមផ្អែម
ខ្ញុំក៏ស្នងពរឲ្យបងប្អូនគួរតែចាប់អារម្មណ៍ពីពេលនេះទៅយើងការពារថ្ងៃនេះដើម្បីយើង10ឆ្នាំក្រោយយើងជៀសផុតពីជំងឺនោះហ្នឹងហើយ10ឆ្នាំយើង lifestyle របស់យើងគឺទៅបន្តរស់ដោយគេថាមានវិជ្ជាជីវៈហ្នឹងគឺថាយើងរស់ដោយសុខដុមរមនាហ្នឹងហើយធម្មតាយើងកើតចាស់ឈឺស្លាប់វាតែងតែមានហើយជំងឺយើងមិនអាចគេចកិច្ចផុតទេប៉ុន្តែបើសិនជាយើងខ្លាចឈឺយើងអាចគេចផុតនឹងកាត់បន្ថយនឹងការឈឺប៉ុន្តែបើសិនយើងប្រមាថយើងមិនខ្លាចឈឺគឺថាយើងនឹងជួបប្រទះនឹងជំងឺច្រើនហ្នឹងហើយហើយជាពិសេសគឺថាមនុស្សដែលអាយុខ្លីគឺជាមនុស្សដែលប្រមាថដែលមិនខ្លាចក្នុងការឈឺអានទៅខ្លួនឯងមានកម្លាំងកំហែងអត់មានឈឺអីចឹងណាអត់មានទៅជួបពេទ្យជួបពេទ្យទៅអីជួបពេទ្យអីបើមនុស្សនៅជំងឺងោអត់ឈឺអីចឹងណាអ្នកដែលមានកម្រិតចឹងគឺថាច្រើនតែអាយុអត់វែងទេដល់ជួបពុបមួយគឺថាដេកគឺទៅប្រាយនឹងហើយដែលជាការថាការប្រមាថនៅរាងកាយរបស់យើងហ្នឹងហើយអូខេខ្ញុំក៏សូមបញ្ចប់ត្រឹមប៉ុណ្្នឹងចុះបញ្ហាទៅនំផ្អែមព្រោះក្នុងរាត្រីនេះខ្ញុំនិយាយបានព្រោះថាសិតតើខ្ញុំយល់ថាសិតតើរឿងដែលសំខាន់នៅក្នុងរាងកាយរបស់យើងដូច្នេះខ្ញុំគ្រាន់តែយកប្រធានបទទាំង3ហ្នឹងដូច្នេះបញ្ហាការគ្រប់គ្រងជាតិស្ករហ្នឹងវិធីដែលងាយស្រួលបំផុតគឺថាមានតែវិធីហ្នឹងបងប្អូនត្រូវមានអានឹងមួយហើយយើងតាមដានហើយយើងអាចដឹងថាយើងត្រូវហូបនៅចំណីអាហារណាប៉ុណ្ណាវាល្មមប៉ុណ្ណាវាមិនល្មមអានឹងគឺថាព្រៀបបានមានដុកទ័រមួយនៅជាមួយយើងហ្នឹងហើយដូច្នេះយប់នេះខ្ញុំមិនចង់ឲ្យបងប្អូនយល់អំពីបញ្ហាអីជ្រឹកជ្រះអំពីបញ្ហាទៅនោមផ្អែមទេគ្រាន់តែចង់ឲ្យបងប្អូន control នៅចិត្តស្គាល់ក្នុងរាងកាយរបស់យើងហ្នឹងហើយបងប្អូនហើយបើសិនជាដឹងថាយើងកំពុងប្រឈមជាមួយទៅនោមផ្អែមហើយត្រូវទុកក្នុងចិត្តឲ្យហើយថាបើមិនថ្ងៃហ្នឹងខែស្អែកបើមិនថ្ងៃស្អែកខែក្រោយបើមិនខែក្រោយឆ្នាំក្រោយនឹងមានបញ្ហានេះនេះកើតឡើងដូចខ្ញុំនិយាយខាងលើអមាញ់មិនអញ្ចឹងពលៀនបេះដូងផ្នែកលំពេងគ្រប់បែបយ៉ាងទាំងហ្នឹងហើយដូច្នេះទៅចាំអញ្ចឹងអូខេខ្ញុំសូមបញ្ចប់ប្រធានបទការគ្រប់គ្រងជាតិស្ករហើយ